ទៀបភ្លឺដើម្បីរៀបចំដង្វាយនិងដង្ហែដង្វាយថ្វាយព្រះពុទ្ធអង្គឲ្យបានមុនព្រះអាទិត្យរះនៅក្នុងដំណើរនៃកិច្ចពិធីចាស់ទុំជ្រើសរើសក្មេងស្រីបរិសុទ្ធចំនួន4រូបក្មេងប្រុសបរិសុទ្ធចំនួន4រូបដូចគ្នាមានតួនាទីពេលបកស្រូវយកអង្ករសម្រាប់ដាំបាយមធុបាយាពេលដាំបាយនិងដង្ហែដង្វាយវត្ថុសម្រាប់ធ្វើកិច្ចពិធីមានដូចជាឆ្នាំងលោហៈចង្ក្រានជើង3ចានដែលដំកល់លើពានតូចជំទើគេយកដើមអំពៅធ្វើជាវែកគោយកឈើតាត្រាវធ្វើជាអុសនិងគ្រឿងបរិភោគមានអង្ករដំណើបទឹកខ្មុំទឹកដូងនិងចេកទុំសម្រាប់អង្ករដាំបាយនោះពុំមែនជាអង្ករធម្មតានោះទេគឺជាអង្ករដំណើបដែលក្មេងស្រីប្រុសបរិសុទ្ធបកគ្រាប់ស្រូវដំណើបឲ្យបានជាអង្ករកុំឲ្យមានបាក់សំបីមួយគ្រាប់ឲ្យបានចំនួនល្មមដល់ការចំអិនមធុបាយាសនៅវេលាយប់ក្រោយពីរៀបចំអង្ករទឹកដូងទឹកខ្មុំនិងចេករួចចូលទៅក្នុងឆ្នាំងហើយក្មេងស្រីមានតួនាទីជាអ្នកចំអិននិងមើលភ្លើងចង្ក្រានគឺកោពីឆ្វេងទៅស្ដាំដោយគេដើរប្រទាក់សិនរហូតដល់បាយឆ្អិនរួចដួសបាយដាក់ក្នុងចានចំណែកក្មេងប្រុសវិញត្រូវបាំងឆ័ត្រឲ្យក្មេងស្រីណាដែលចំអិនបាយក្នុងពេលចំអិនមធុបាយាព្រះសង្ឃនិងអាចារ្យសូត្រធម៌បង្វិលពពិលរហូតមធុបាយាឆ្អិនលុះចប់កិច្ចចំអិនបាយហើយគេក៏បន្តកិច្ចដង្ហែដង្វាយនោះទៅថ្វាយព្រះពុទ្ធឲ្យបានមុនព្រះអាទិត្យរះដង្វាយមានចំនួន4មុខគឺកង្គាមធុបាយាសដែលចំអិនរួចខាន់ម៉ាស់ឬម្លូនិងកន្ថោមាសក្មេងប្រុសទាំង4នាក់ត្រូវដើរអមក្មេងស្រីទាំង4ហែប្រទក្សិណជុំវិញរោងពិធីចំនួន3ជុំទើបចូលក្នុងរោងពិធីវិញពេលចូលមកដល់លោកតាចំនួន4នាក់មានលោកតាចក្រឡោកទេវតាលោកតាព្រំលោកតាអេសីបានសួរនាំក្មេងស្រីទាំង4ម្ដងម្នាក់ម្ដងម្នាក់ថាតើចៅមានឈ្មោះអ្វីមកពីណាបានអ្វីមកថ្វាយព្រះអង្គក្មេងស្រីទាំង4នាក់តំណាងឲ្យនាងសុជាតានាងបៃសាខានាងឧមាតីនិងនាងទុនកេសីលុះសួរសំណួរអស់ទាំង4នាក់ហើយទើបគេថ្វាយមធុបាយាសដោយនិយាយថាខ្ញុំម្ចាស់សូមថ្វាយមធុបាយាសចំពោះព្រះភគវតសូមព្រះអង្គទ្រង់ទទួលដោយសេចក្តីអនុគ្រោះចប់កិច្ចថ្វាយមធុបាយាសគេសូត្រធម៌ឆ្លងជាកិច្ចចុងក្រោយដើម្បីបញ្ចប់កិច្ចពុទ្ធាភិសេក